រីករាយថ្ងៃបុណ្យម្ដាយឆ្នាំ2026និយាយទៅ ឆ្នាំហ្នឹងចង់ធ្វើអីដែលខុសប្លែកជូនម៉ាក់ជាពិសេសតែម្ដង ឆ្នាំនេះម៉ាក់ក៏អាយុច្រើនដែរអ្វីដែលខ្ញុំចង់ឃើញម៉ាក់ហ្នឹងគឺស្រឡាញ់ខ្លួនឯងនិងថែរក្សាសុខភាពឲ្យបានច្រើននិយាយទៅខ្ញុំផ្ទាល់គឺអរគុណម៉ាក់មែនទែនតាំងពីខ្ញុំធំធាត់គឺម៉ាក់តែងតែជួយទំនុកបំរុងឲ្យក្តីស្រឡាញ់ជួយមើលថែទោះបីជាពេលខ្លះពួកយើងរកាំរកុសតិចតួចប៉ុន្តែចង់ប្រាប់ម៉ាក់ថាខ្ញុំស្រឡាញ់ម៉ាក់ខ្លាំងមិនមែនតែខ្ញុំទេប្រហែលជាគ្រប់គ្នានៅក្នុងក្រុមគ្រួសារស្រឡាញ់ម៉ាក់និងឲ្យតម្លៃម៉ាក់និយាយទៅម៉ាក់ក៏ជាកូនល្អរបស់យាយដូចគ្នាម៉ាក់មើលថែយាយបានឡើងយូររហូតដល់ថ្ងៃចុងក្រោយរបស់យាយនិយាយទៅគឺខ្ញុំរៀនសូត្របានច្រើនពីម៉ាក់ចំពោះការចិត្តល្អការស្រឡាញ់អ្នកជុំវិញខ្លួននិងការផ្ដល់ឲ្យចុងក្រោយ ឆ្នាំ2026 Mother Day កូនសូមជូនពរឲ្យម៉ាក់សុខភាពល្អសំណាងល្អជោគជ័យនៅក្នុងជីវិតហើយសប្បាយចិត្តរីករាយឲ្យបានច្រើន Love you, Mommy.